នេះ គេកាន់ក្អមយើងកាន់ឆ្នាំង កុំឆ្ងល់ អឺអាឡូអាឡូប៉ាប៉ា កុំឆ្ងល់ថាមៀតនឹងមិនបានវាកម្មាប់មក គេកូនកាន់ក្អមគេកាន់ក្អមយើងលូកឆ្នាំងគេលូកក្អមយើងលូកឆ្នាំង អឺដល់ ដល់ហើយ អឺ ឃើញទេគេលូកក្អមគេស៊ីដោះគោយើងលូកឆ្នាំងស៊ីបាយខុសប្រទេសគ្នាវាចឹងហើយទួឲ្យឲ្យមើល អានេះថតទុកឲ្យប៉ាប៉ាមើលហើយម្លឹងម្លឹងអូបញ្ចុកគ្នាទៀតហាមកខ្លួនឯងទៀតបញ្ចុកគេហាមកខ្លួនឯង ចែករំលែកទៅនាយកសាលាលោកនាយកនិយាយនិយាយជារុនទៅឃើញមែនតា អូឆ្ងាញ់ណាស់បាយបដារំបដា គាត់និយាយគាត់និយាយនិយាយខ្ញុំសម័យបាទខ្លួននាយក នេះនេះបោនេះណា ទៅវិញទេវាវាយូរហ្នឹងម៉ោង2ឯណា